បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់ admin ទាំងអស់គ្នាមកថ្ងៃហ្នឹងខ្ញុំមានបទពិសោធន៍មួយដែលចង់ចែកចាយដល់បងប្អូនទាំងអស់គ្នាគឺតាក់ទងទៅនឹងការបើកចម្រៀងក្នុង YouTube ចែកដល់ play background ណាឥឡូវដើម្បីយល់កាន់ច្បាស់ខ្ញុំសូមឧទាហរណ៍ពីព្រោះធម្មតាបទចម្រៀងក្នុង YouTube ទាំងអស់នៅពេលដែលបងប្អូនចាក់ឥឡូវធោះខ្ញុំដាក់បទចម្រៀងមួយបទជាបងបងស្រីមានសុខភាពបាទលើបាត់ចម្រៀងបែបនេះហើយនៅពេលដែលបងប្អូនជួយបតង់ហូមគឺចម្រៀងក្នុង YouTube ហ្នឹងគឺនឹងឈប់ដើរហើយហើយយើងមើលកន្លែងខាងក្រោមនេះក៏អត់មានបតង់ play YouTube ដែរឥឡូវខ្ញុំមានវិធីមួយដើម្បីឲ្យយើងអាចជួយបតង់ហូមមកយើងនៅតែដើរ YouTube យើងនៅតែគេហៅ play YouTube in background ណាចាក់ YouTube នៅក្នុង background អញ្ចឹងណាអូខេឥឡូវដើម្បីកុំឲ្យខាតពេកយើងចូលទៅក្នុង App Store របស់យើងបងប្អូនដល់ពេលដែលបងប្អូនចូល App Store ហើយបងប្អូនឲ្យពាក្យ Dolphin បាទ Dolphin D O L P H A N បាទនេះ Dolphin Dolphin ប្រើតែ Penguin បាទបងប្អូន Download មកណាបន្តលើគេប៉ុន្តែដោយសារខ្ញុំ Download រួចហើយអញ្ចឹងខ្ញុំចុច Open តែម្ដងណាអូខេបាទបន្តមកបងប្អូនវាយ URL កន្លែងត្រង់ URL បងប្អូនណា www.youtube.com បាទ youtube.com ចេះមកបាទហើយបន្តមកវានឹងចូលទៅ website YouTube តាមមកកន្លែងមិនត្រង់ search YouTube បងប្អូនប្រើធម្មតាមកបងប្អូនដាក់ไว้បាត់ចម្រៀងក៏បានដែរតែបងប្អូនចូលចិត្តអូខេខ្ញុំចូលចិត្តមេករលំគេបត់ពីដើមទៅដើមអូខេបន្តចុច playបាទក្រោយពេលមកបងប្អូនសាក់ចិច្ចប៊ូតុងហូមទាំងអស់គ្នាអូខេវាបាត់ដូចតែគ្នាវាអត់លាន់អីទេប៉ុន្តែយើងបើកអាកន្លែង control bar ក្រុមយើងហ្នឹង control tool ក្រុមហ្នឹងបាទបងប្អូនរុញឡើងលើមកបងប្អូនជួយប៊ូតុងផ្លែមកឃើញបងមួយខែទីបាទហើយដូចគ្នាដែរបងប្អូនអាចលុកសោក៏បានប៉ុន្តែខ្ញុំកំពុង record screen របស់ខ្ញុំលុកសោទៅវានឹងបាត់ហើយវានឹងឡែងចង់និយាយស្វីនខ្ញុំវាឡែងរិកកອດដូច្នេះបងប្អូនឡុកសាវខ្លួនឯងហើយឡុកហើយបងប្អូនចុចប៊ូតុង power មួយមកបងប្អូននឹងឃើញប៊ូតុង play បងប្អូនចុច play មកទៅគឺដើរហើយបាទអរគុណដល់អស់គ្នាបងប្អូនសង្ឃឹមថាចំណេះដឹងដែលខ្ញុំចែករំលែកនេះវាជាថាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាផងដែរហើយកុំភ្លេចជួយ subscribe YouTube របស់ខ្ញុំនៅខាងក្រោមផងពីព្រោះការ subscribe ច្រើនដើម្បីចង់វល់ត្រឡប់ទៅរកពីពុនចាស់វិញដែរកាលពីមុនគឺជាអ្នករលួយតាម YouTube ម្នាក់ដែរប៉ុន្តែឥឡូវធ្លាក់ទឹកដៃហើយដោយសារតែខានអនុវត្តហើយជា2ឆ្នាំហើយចង់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានគាំទ្រវីដេអូរបស់ខ្ញុំបាទសូមអរគុណច្រើនជំរាបលាជួបគ្នាពេលក្រោយ